អរុនសួស្តីបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុ CMN ស្វាគមន៍លោកនាងមិត្តអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានី Washington DC សហរដ្ឋអាមេរិកតទៅនេះខ្ញុំបាទគង់សម្រាប់កញ្ញាពុទ្ធិកានិងសហការីរបស់យើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃអង្គារទី20ខែតុលាគ្រិស្តសករាជ2015ដែលត្រូវនឹងថ្ងៃ8កើតថ្ងៃឧបោសថសីលខែអាសត់ឆ្នាំមមេសប្បុរស័កពុទ្ធសករាជ2559ស្វែងយល់អំពីទស្សនៈសំខាន់របស់ជនល្បីឈ្មោះនៅជុំវិញពិភពលោកលោកអ្នកនាងមនៈស្ដាប់ជាទីមេត្រីថ្ងៃនេះជាថ្ងៃអង្គារដល់វេលានៃកម្មវិធីស្វែងយល់អំពីទស្សនៈជនល្បីឈ្មោះនៃវិទ្យុ CMN វិលមកជួបលោកអ្នកនាងជាថ្មីម្ដងទៀតហើយទន្ទឹមនឹងនេះលោកវាគ្មិនលោកបណ្ឌិតគុជចាន់លីអ្នកវិភាគឯករាជ្យនៅតំបន់រដ្ឋធានី Washington DC នេះលោកក៏វិលមកវិញដើម្បីធ្វើបទវិភាគជំរាបសួរលោកវាគ្មិនបណ្ឌិតគុជចាន់លីចា៎បាទជំរាបសួរអ្នកខ្ញុំមកតុងបាទចា៎នៅថ្ងៃនេះជាថ្ងៃផ្ដើមប្រធានបទថ្មីតើលោកនឹងផ្ដោតលើជនល្បីឈ្មោះរូបណាដែរនិងលើកយកទស្សនៈរបស់គាត់មកវិភាគជូនលោកអ្នកស្ដាប់នៅពេលនេះចា៎លោកថ្ងៃនេះខ្ញុំមានកិត្តិយសសូមលើកយកពាក្យសម្ដីរបស់អ្នកស្រី Marion Iris គាត់ជានាយកនៃវិទ្យាស្ថានវិទ្យាសាស្ត្រនយោបាយនៃសាកលមហាវិទ្យាល័យរដ្ឋ Florida ដែលទាក់ទងទៅនឹងបញ្ហាការបោះឆ្នោតសម្រាប់រើសអ្នកធ្វើការបម្រើប្រទេសនីមួយៗហើយគាត់ជាអ្នកនិពន្ធសៀវភៅដ៏ច្រើននៅក្នុងថ្នាក់រៀនវិទ្យាសាស្ត្រនយោបាយបាទចាលោកសម្ដៅទៅលើលោកស្រី Marion Iris ដែលនៅចន្លោះឆ្នាំ1909ដល់ឆ្នាំ2001នោះមែនទេចាបាទទៅហើយបាទគាត់កើតឆ្នាំ1909ហើយគាត់ស្លាប់ទៅនៅខែវិច្ឆិកាឆ្នាំ2001បាទអ្នកស្រី Iris គាត់មានប្រសាសន៍ថា The selection of public leaders is clearly a central function of all political systems. Man's right to political powers is, after all, one description of the political system, the classical definition of the government, of monarchy, oligarchy, and democracy. Hence, upon the manner in which the political leaders are chosen. This is theរបស់អ្នកស្រី Marion Irish ដែលគាត់ជាសាស្ត្រាចារ្យនិងជានាយកនៃសាកលវិទ្យាល័យវិទ្យាសាស្ត្រនយោបាយនៅសាកលមហាវិទ្យាល័យរដ្ឋ Florida ហើយគាត់ជាអ្នកនិពន្ធសៀវភៅដ៏ច្រើនសម្រាប់សិស្សានុសិស្សនិស្សិតដែលរៀនផ្នែកខាងវិទ្យាសាស្ត្រនយោបាយបាទចា៎សូមលោកអញ្ជើញបកប្រែជាភាសាខ្មែរជូនលោកអ្នកស្ដាប់ចា៎បាទខ្ញុំសូមបកប្រែជាភាសាខ្មែរជូនថាការជ្រើសរើសមេដឹកនាំឲ្យធ្វើអំណាចនៅក្នុងក្រសួងសាធារណៈផ្សេងៗគឺជាមុខងារដ៏សំខាន់បំផុតនៃប្រព័ន្ធនយោបាយនានានោះតាមលក្ខណៈប្រជាធិបតេយ្យនិយមតាមការពិតទៅទោះជាយ៉ាងណាក្តីកាលណាជារើសបានបុគ្គលណាម្នាក់ឲ្យចូលកាន់តំណែងហើយប្រព័ន្ធនយោបាយនោះនឹងត្រូវទទួលពណ៌សម្បល់លក្ខណៈដោយបុគ្គលនោះហើយទោះបីនៅក្នុងនាមជារបបរាជានិយមរបបអភិរជននិយមមួយកាត់តូចក្តីឬក៏របបប្រជាធិបតេយ្យក្តីប្រព័ន្ធនយោបាយដែលតាក់តែងដោយបុគ្គលនោះនិងត្រួតត្រាដោយបុគ្គលនោះនឹងជះឥទ្ធិពលមកលើរបបនោះសម្រាប់ប្រជាពលរដ្ឋទទួលទាំងអស់គ្នាពីពេញប្រទេសទាំងមូលហើយរបបនោះក៏ប្រសើរឬហិនហោចក៏អាស្រ័យទៅលើលក្ខណៈសម្បត្តិនិងក្បាច់រចនាសម្ព័ន្ធដឹកនាំរបស់បុគ្គលនោះដែរនេះជាប្រសាសន៍របស់អ្នកស្រី Marion Irish បាទចាអញ្ចឹងហើយបានជាសហរដ្ឋអាមេរិកដែលប្រកាន់របបប្រជាធិបតេយ្យពិតប្រាកដនោះគឺលោកមុននឹងជ្រើសរើសបេក្ខជនប្រធានាធិបតីនោះគឺមានការប្រកួតប្រជែងធ្វើការឆ្លើយនឹងសំណួរធ្ងន់ៗទាក់ទិននឹងការជួយស្ដារប្រទេសជាតិកសាងជាតិស្វែងរកប្រយោជន៍ជូនជាតិមុននឹងបានចូលទៅចូលឈ្មោះជាបេក្ខជនប្រធានាធិបតីលោកអាចធ្វើការប្រៀបធៀបទៅនឹងស្រុកខ្មែរយើងគណៈបកនយោបាយយ៉ាងម៉េចដែរលោកចាសូមអញ្ជើញបាទនៅក្នុងប្រព័ន្ធការដឹកនាំសហរដ្ឋអាមេរិកគេហៅថាប្រព័ន្ធប្រជាធិបតេយ្យនិយមការបោះឆ្នោតរើសតំណាងរាស្ត្រការបោះឆ្នោតរើសប្រធានាធិបតីការបោះឆ្នោតរើសប្រតិភិដាច់ដោយឡែកពីគ្នាចំណែកនៅប្រទេសខ្មែរយើងមានលក្ខណៈជាប្រព័ន្ធសភានិយមគេរៀបចំតែឲ្យមានការបោះឆ្នោតរើសតំណាងរាស្ត្រទេហើយនាយករដ្ឋមន្ត្រីគឺតំណាងរាស្ត្រជាអ្នករើសសម្រាប់ឲ្យទៅកាន់តំណែងហើយរៀបចំរដ្ឋាភិបាលចំណែកឯខាងព្រឹទ្ធសភា
ភាក៏ពុំបោះឆ្នោតដោយផ្ទាល់តាមរយៈប្រជាពលរដ្ឋដែរគឺមានការជ្រើសរើសនៅក្នុងចំណោមរដ្ឋាភិបាលដំណើររាជរបស់រដ្ឋាភិបាលនោះតែម្ដងនៅក្នុងប្រទេសខ្មែរយើងពុំដែលឃើញមានការបោះឆ្នោតណាមួយដែលប្រកបទៅដោយសេរីភាពនិងទៅដោយលក្ខណៈត្រឹមត្រូវនោះទេមានតែការបោះឆ្នោតម្ដងគត់ដែលមានលក្ខណៈត្រឹមត្រូវមានយុត្តិធម៌និងដោយសេរីគឺការបោះឆ្នោតនៅឆ្នាំ1993ដែលនៅពេលនោះរៀបចំដោយអង្គការសហប្រជាជាតិហើយនៅពេលនោះក៏របបខ្មែរក្រហមរបបហ៊ុនសែនពុំទាន់មានសម្ភារវុធនិងកលល្បិចគ្រប់គ្រាន់សម្រាប់គម្រាមកំហែងអ្នកឈ្នះបានដែរដូច្នេះហើយបានគេឃើញថានៅឆ្នាំ1993នោះគឺលទ្ធផលនៃការបោះឆ្នោតចេញមកគឺគណៈបកហ៊ុនស៊ិនពេជ្រជាអ្នកឈ្នះក៏ប៉ុន្តែក្រោយមកកលល្បិចនយោបាយក៏បានធ្វើរដ្ឋប្រហាររំលំរដ្ឋាភិបាលស្របច្បាប់របស់ឆ្នោតមានលក្ខណៈជាប្រជាធិបតេយ្យនៅឆ្នាំ1993នេះចូលទៅហើយចាប់ពីឆ្នាំ1997នោះគេឃើញថាអ្នកចាប់ផ្ដើមធ្វើរដ្ឋប្រហារគឺហ៊ុនសែនហើយហ៊ុនសែនកាន់កាប់អំណាចម្នាក់ឯងដោយផ្ដាច់ចានយន្តតាំងពីចំណុចនោះមករហូតដល់មកការបោះឆ្នោតនៅឆ្នាំ1998ក្តីនៅឆ្នាំ2003ក្តីនៅឆ្នាំ2008និងនៅឆ្នាំ2013នេះក្តីគឺស្ថិតនៅជាការបោះឆ្នោតដែលពុំមានលក្ខណៈប្រកបដោយយុត្តិធម៌និងដោយសេរីទេប្រជាពលរដ្ឋខ្មែរត្រូវទទួលការបោកប្រាស់ត្រូវទទួលការទិញឆន្ទៈទិញគតិកម្មបច្ចេកឲ្យមានការបោះឆ្នោតមកការសូកប៉ាន់តាមតំណែងកប៉ិចក្បុកមេភូមិមេស្រុកតូចតាចអ្វីផ្សេងដើម្បីឲ្យធ្វើការឃោសនាឲ្យគណៈបកប្រជាជនដូច្នេះការបោះឆ្នោតរបៀបនេះគឺយើងមិនអាចទទួលបានទេតើលោកមានហេតុផលជាកត្តាសំខាន់អ្វីខ្លះដែលអាចលោកពន្យល់ថាមូលហេតុអីបានជាការបោះឆ្នោតនៅប្រទេសកម្ពុជានោះលោកមិនអាចទទួលយកបានបើឈរទៅលើលក្ខណៈប្រតិបត្តិនៃការបោះឆ្នោតតាមបែបលទ្ធិប្រជាធិបតេយ្យពិតប្រាកដនោះលោកសូមលោកវាគ្មិនពន្យល់ដោយលើកយកឧទាហរណ៍សង្ខេបមកជម្រាបជូនលោកអ្នកស្ដាប់ផងចា៎បើសិនជានិយាយទៅតាមលទ្ធិប្រជាធិបតេយ្យនឹងវិញយើងឃើញហើយថានៅក្នុងសហរដ្ឋអាមេរិកនេះមានការបោះឆ្នោតម្ដងគឺគេតែងតែឆ្លងកាត់ដំណើរការប្រជាធិបតេយ្យដំណើរការនៃការជ្រើសរើសអ្នកដឹកនាំនឹងច្រើនដំណាក់ណាស់មុនដំបូងបំផុតគេត្រូវឆ្វែងរកការចាត់តាំងបេក្ខភាពនៃបុគ្គលណាម្នាក់ដែលមានសមត្ថភាពគ្រប់គ្រាន់ទៅចូលឈ្មោះសិនបន្ទាប់ពីមានការចាត់តាំងបុគ្គលនឹងហើយត្រូវឆ្លងកាត់នៅការផ្ដោតយោបល់ការសាកសួរការឆ្លើយទំនួលគ្នាទៅវិញទៅមកពីអន្តរជាតិ debate ដើម្បីឲ្យអ្នកកសែតដើម្បីឲ្យសាធារណជនសម័យនៅខេត្តនៅឃុំនៅស្រុកមុខរបរអ្វីក៏អាចសួរបេក្ខជននោះបានដែរឲ្យឆ្លើយនៅសំណួររបស់គេហើយបេក្ខជននោះត្រូវដាក់ជីវប្រវត្តិឲ្យប្រជាពលរដ្ឋដឹងឮគ្រប់គ្នារាប់ឆ្នាំមុននឹងរៀបចំឲ្យមានការបោះឆ្នោតនោះទៅទៀតដើម្បីឲ្យគេធ្វើការស្រាវជ្រាវតើបុគ្គលនោះកើតនៅទីកន្លែងណាពីថ្ងៃណាបានចូលរួមសកម្មភាពនយោបាយអ្វីខ្លះបានចូលរួមជាមួយនឹងអង្គការណាខ្លះហើយមានបានបង្កើតជាស្នាដៃបម្រើប្រទេសជាតិបម្រើប្រជាពលរដ្ឋយ៉ាងណាខ្លះឧទាហរណ៍បើសិនជានៅស្រុកខ្មែរយើងវិញមានបេក្ខភាពបុគ្គលខ្លះដែលមានតាក់ទងនឹងខ្មែរក្រហមបើយកទៅតាមលទ្ធិប្រជាធិបតេយ្យប្រជាពលរដ្ឋខ្មែរដែលត្រូវរងគ្រោះដោយសារស្នាដៃខ្មែរក្រហមសម្រាប់យ៉ាងច្រើនដូច្នេះគឺថាពួកខ្មែរក្រហមពួកអតីតខ្មែរក្រហមគ្មានត្រូវឲ្យចូលមកចូលឈ្មោះជាបេក្ខភាពសម្រាប់ធ្វើដំណើររាជធ្វើនាយករដ្ឋមន្ត្រីទេពីព្រោះជនទាំងអស់នោះបានជាប់ឈ្មោះជាជនដែលប្រឡ័យជាតិសាសន៍ខ្លួនឯងខ្មែរក្រហមគឺជាមនុស្សដែលសម្លាប់ជាតិសាសន៍ខ្លួនឯងដែលបំផ្លាញប្រទេសខ្លួនឯងខ្មែរក្រហមនៅក្នុងទីនោះបំរើផលប្រយោជន៍បរទេសតែម្ដងទៀតនាំទ័ពនាំជើងបរទេសចូលមកសម្លាប់ខ្មែរខំយកទ្រព្យសម្បត្តិខ្មែររហូតមកដល់សប្តាហ៍នេះដូច្នេះបើឆ្លងកាត់ដំណើរការនៃការជ្រើសរើសតាមបែបប្រទេសជាលឿនហ៊ុនសែនហេងសំរិនតខេងហៅនំហុងទៀតចន្ទ័យហើយក្រុមខ្មែរក្រហមមកក្រុមរបស់គេនេះគឺថាมันអាចឲ្យចូលឈ្មោះជាបេក្ខជនក្នុងការបោះឆ្នោតម្ដងឲ្យគេជ្រើសរើសនោះទេព្រោះជនទាំងអស់នេះសុទ្ធតែជាជនក្រិតហើយប្រជាពលរដ្ឋខ្មែរមិនបាញ់យ៉ាងណាជំរាបគាត់ទេគឺគាត់ខ្លួនគាត់ជាអ្នករងគ្រោះខ្លួនគាត់ផ្ទាល់ចឹងហើយបានជាខ្ញុំតាមដានប្រទេសឃើញថាលក្ខណៈនៃការបោះឆ្នោតនៅស្រុកខ្មែរយើងនេះគឺថាវាខុសបែបបទច្រើនណាស់ខុសតាំងពីសិលធម៌ខុសតាំងពីច្បាប់ការបោះឆ្នោតឡើងទៅហើយខុសតាំងពីការចាត់តាំងបេក្ខជនឲ្យមកចូលឈ្មោះឡើងទៅហើយយើងឃើញថានៅពេលនេះវាមានសំទោសលោកវាគ្មិនចានាងខ្ញុំសូមកាត់ប្រសាសន៍របស់លោកក៏ប៉ុន្តែលោកហ៊ុនសែនក៏ដោយចាក្រុមថ្នាក់ដឹកនាំជាន់ខ្ពស់នៃគណៈបកប្រជាជនកម្ពុជាដែលមកចូលឈ្មោះចូលធ្វើជាបេក្ខជននាយករដ្ឋមន្ត្រីក៏ដូចជាបេក្ខជន
អ្នកតំណាងរាស្ត្រនៅតាមមណ្ឌលនីមួយៗនោះដោយគេយោងទៅលើថាពួកគេនឹងសិតតែជាអ្នកមកជួយរំដោះប្រជាពលរដ្ឋឆ្នាំ1979ខែមករានឹងជួយរំដោះប្រជាពលរដ្ឋពីពួកខ្មែរក្រហមអញ្ចឹងពួកគេមានគុណសម្បត្តិដែលប្រជាពលរដ្ឋត្រូវដឹងគុណចាហើយពីព្រោះជារៀងរាល់ឆ្នាំលោកឃើញហើយថាគណៈបកប្រជាជនកម្ពុជាសុខចិត្តអត់ប្រារព្ធពិធីរំលឹកខួបសន្ធិសញ្ញាក្រុងប៉ារីសទេតែគេរំលឹកខួប7មករានឹងថាជាថ្ងៃដែលរំដោះប្រទេសកម្ពុជាឲ្យរស់ឡើងវិញដូច្នេះហើយបានគេមានឈ្មោះទៅដឹកនាំក្នុងរដ្ឋាភិបាលបន្តទៀតតើត្រង់ចំណុចនេះលោកបំភ្លឺថាម៉េច7មករាឆ្នាំ1979ដែលធម្មបន្តុងបានធ្វើកិច្ចព្រមព្រៀងចុះហត្ថលេខាជាមួយនឹងទាំងជំរិនពីរឿងមិត្តភាពមើលឆ្នាំរបស់គេហ្នឹងហើយគេតាំងខ្លួនគេជាមានគុណមកលើខ្មែរនេះអានេះហើយគឺជាមនោគមវិជ្ជារបស់ជួបក្នុងការលេបទឹកដីខ្មែរយើងក្នុងការឈ្លានពានមកលើបរណភាពដែនដីខ្មែរយើងដោយស្របច្បាប់ហើយនឹងដោយស្ងាត់ស្ងៀមជាមនោគមវិជ្ជាបោកប្រាស់មួយខ្ញុំបានធ្វើការស្រាវជ្រាវហើយយើងបានដឹងឮទាំងអស់គ្នារួមមកហើយថាការសម្លាប់ប្រជាពលរដ្ឋខ្មែរយើងអស់ជាង2លាននាក់ពីឆ្នាំ1975ដល់79ហ្នឹងគឺជាស្នាដៃរបស់យួនសតតាលោកធម្មវណ្ណដងនៅពេលនោះជានាយករដ្ឋមន្ត្រីយួនបានធ្វើការសន្យាជាមួយនឹងស្ដេចព្រះអនុថាជានឹងបកខ្មែរយកមិញដែលគេចាក់យកទៅកម្ពុជាហើយវត្តមួយនៅទីក្រុងហាណូយដើម្បីឲ្យបម្រើផលប្រយោជន៍យួនហ្នឹងឥឡូវហ្នឹងខ្មែរទាំងអស់ហ្នឹងបានធំធាត់ដឹងដែរហើយវត្តមួយគោះក្បាលស្រឡាញ់យួនបម្រើយួនដោយស្មោះស្ម័គ្រហើយឥឡូវហ្នឹងគឺថាគេរួចរាល់នឹងបម្រើផលប្រយោជន៍យួនជាបញ្ចូលមកក្នុងប្រទេសខ្មែរយើងចំនួន 7,000 នាក់នៅឆ្នាំ1975-79នេះដើម្បីមកបើកធ្វើអំពីមេជាសម្លាប់ប្រជាពលរដ្ឋខ្មែរយើងក៏ល្បិចនៃការសម្លាប់ប្រជាពលរដ្ឋខ្មែរយើងគឺវាមានដូចតទៅជាសម្លាប់អ្នកចេះដឹងពីព្រោះអ្នកចេះដឹងមានគំនិតស្រឡាញ់ជាតិមានគំនិតផ្លែហាជាតិមានគំនិតការពារទឹកដីមានគំនិតស្រឡាញ់ប្រទេសសេរីភាពស្រឡាញ់ក្រុមគ្រួសារស្រឡាញ់ប្រទេសពូជពងរបស់ខ្លួនគេសម្លាប់ទី2គឺកម្ពុជាជាពួកមានកម្លាំងដែលអាចរើបំរាស់ពីការលេបយកទឹកដីរបស់យួនហើយក្រុមទី3គឺក្រុមបញ្ញវន្តខ្មែរយើងដែលចេះគិតចេះគូរអំពីបញ្ហាប្រទេសជាតិក្រុមលោកសង្ឃដែលមានសិលធម៌នៅក្នុងខ្លួនគឺថាទប់ទល់មិនឲ្យមានការសម្លាប់ហើយរក្សាធម៌អាមិនឲ្យមានការឈ្លានពានមិនមានការរំលោភដកទីសេរីភាពជាដើមផ្នែកសិលធម៌នៅក្នុងប្រទេសខ្មែរយើងដូច្នេះក្បាច់រចនាសម្ព័ន្ធនយោបាយក្នុងពេលដែលខ្មែរក្រហមសម្លាប់ជាប្រវត្តិខ្មែរនៅចំនួននោះយើងដឹងបានរួចទៅហើយថាពុំមែនជានយោបាយរវាងខ្មែរនិងខ្មែរទេការសម្លាប់នេះមានលក្ខណៈជាការរៀបចំរបស់បរទេសមកឲ្យសម្លាប់ពូជសាសន៍ខ្មែរយើងតែម្ដងហើយដោយបើជាសម្លាប់បញ្ញវន្តតាហ៊ានហើយនឹងមេគ្រួសារធំនឹងប្រសងពីព្រោះគេចង់ធ្វើឲ្យសង្គមខ្មែរនេះថាអស់មានឆ្អឹងសម្រាប់ចូលខ្លួនឯងកើតគេអង់គ្លេសថា paralyze ដើម្បីឲ្យខ្មែរយើងខ្លាយទៅជាដូចជាហួយយ៉ាងរត់ទៅរវល់អត់មានចូលខ្លួនឯងកើតតែថ្ងៃនេះអ្នកដែលនៅសេសសល់ជាពិសេសក្រោយឆ្នាំ1979ភ្លាមៗនោះគាត់តែមិនម៉ាយអត់មានការចេះដឹងអីទេអត់មានមេគ្រួសារសម្រាប់ដឹកនាំទេរហូតមកដល់សប្តាហ៍នេះទៀតអ្នកទាំងអស់ហ្នឹងពោពេញទៅដោយការបាក់ស្បាការខ្លាចហើយសប្តាហ៍នេះឃើញដល់ហ៊ុនសែនបន្តការសម្លាប់ការគម្រាមកំហែងនិងដឹកនាំប្រទេសតាមរបៀបបន្លាចប្រជាពលរដ្ឋខ្មែរយើងឲ្យកាន់តែខ្លាចតែទៀតអានេះជាមនោគមវិជ្ជារបស់យួនដែលគេធ្វើឲ្យខ្មែរយើងនេះជឿថាយួនជាអ្នកមានគុណនៅពេលដែលគេសម្លាប់ប្រជាពលរដ្ឋខ្មែរយើងអ្នកចេះដឹងនឹងតាហ៊ាននឹងប្រងអីអស់ហើយទើបយួនគេពាក់មួករួនពាក់ឯកសណ្ឋានរបស់គេដោយតែចង់ចូលមកប្រទេសខ្មែរយើងរំលោភយកប្រទេសខ្មែរយើងតែម្ដងហើយនៅពេលនោះឯងគេប្រកាសថាគេមកបញ្ឈប់ការសម្លាប់ដូច្នេះការសម្លាប់គឺរបស់គេតែឈប់ការសម្លាប់របស់ខ្មែរយើងក៏ជារបស់គេជារបស់យួនទាំងអស់នៅពេលនោះសហភាពសូវៀតបានជួយផ្ដល់សម្ភារៈនិងលុយកាក់ទៅលើយួននឹងមួយថ្ងៃរាប់លានដុល្លារសម្រាប់ឲ្យយួនឈ្លានពានប្រទេសខ្មែរយើងសហភាពសូវៀតគឺជាប្រទេសដែលគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គេទេគេអត់មានខ្វល់ពីរឿងប្រទេសខ្មែរបាត់បង់ពូជក្រោយទេគេចង់ឲ្យយួននឹងយកប្រទេសខ្មែរយើងតែម្ដងដូច្នេះហើយខ្ញុំសូមជម្រាបទៅអ្នកស្រីមិនទុំវិញហើយនិងអ្នកស្ដាប់ប្រជាជនទាំងអស់គ្នាថាគណៈបកប្រជាជនដែលគេតាំងខ្លួនគេជាអ្នកមានគុណនឹងគឺជាការនិយាយតាមការបញ្បង្គាប់របស់យួនដែលគេបង្កប់មកឲ្យនិយាយថាគេជាអ្នកមានគុណអានេះជាមនោគមវិជ្ជាទេមនោគមវិជ្ជាឲ្យខ្មែរយើងលងលុកយល់នឹងពាក្យនឹងដើម្បីទទួលយកជនជាតិយួននឹងជាមិត្តមើលឆ្នាំហើយគេថែមទាំងមិនឲ្យហៅយួនហើយគេបង្កើតតែពាក្យថាច្បាប់តែកុំឲ្យរើសអើងពូជសាសន៍អីគ្រប់ថាបែបយ៉ាងទាំងអស់ហ្នឹងគឺដើម្បីយួននឹងគេលេបយកប្រទេសខ្មែរយើងដោយស្ងប់ស្ងាត់និងដោយស្របច្បាប់នេះជាគោលមនោគមវិជ្ជាដ៏ខុសខើជាទីបំផុតអញ្ចឹងបានខ្ញុំថាគណៈបកប្រជាជនដែលបោះឆ្នោតបន្តក្រោយឆ្នាំ1993រហូតបន្តនេះគឺសុទ្ធតែជាការបំពេញបេសកកម្មដែលយួនគេដាក់ឲ្យនៅក្នុងពេលដែលយួនបំពន់លេបត្របាក់ផុតដៃផុតជើងប្រទេស
ខ្មែរយើងចូលទៅក្នុងពោះរបស់គេនៅឡើយអញ្ចឹងបានយើងឃើញថាហ៊ុនសែននឹងនៅតែខ្លាញ់នៅនាលក្នុងអំណាចនឹងទោះបីអស់អីក៏អស់ទៅឥឡូវនឹងទៅប្រទេសចិនទៅកើនយកសុំជំនួយសុំខ្ចីលុយសុំកំភ្លើងសុំតេស្តចង់អីគ្រប់ទៅបែបយ៉ាងមកទៀតដើម្បីសម្រាប់ប្រជាពលរដ្ឋខ្មែរណាដែលហ៊ានការពារប្រទេសរបស់យើងហ៊ានការពារប្រទេសសេរីភាពហ៊ានការពារសុខភាពនៃប្រជាពលរដ្ឋរបស់យើងនៅក្នុងសង្គមយើងដឹងថាហើយថាហ៊ុនសែនពុំមានគម្រោងការទៅឲ្យយួនការពារទីមក្នុងការយកដីខ្មែរទេគឺមានការពារសម្រាប់ប្រជាពលរដ្ឋខ្មែរយើងអ្នកដែលហ៊ានការពារប្រទេសរបស់ខ្លួនប៉ុណ្ណឹងបាទសូមអរគុណលោកវាគ្មិនបណ្ឌិតគុចាន់លីដែលបានផ្ដល់ចម្លើយពិស្ដារតបទៅនឹងសំណួររបស់នាងខ្ញុំមឿងទុំដែលតាក់ទិនទៅនឹងទ្រឹស្ដីរបស់លោកស្រី Maria D Iris ដែលជាអ្នកនិពន្ធដ៏ល្បីឈ្មោះនៃសហរដ្ឋអាមេរិកតែលោកអ្នកនាងមិនអ្នកស្ដាប់ជាទីមេត្រីដោយសារម៉ោងផ្សាយរបស់យើងខ្ញុំមានកំណត់នៅពេលនេះយើងខ្ញុំសូមslash បទវិភាគរបស់លោកវាគ្មិនតែត្រឹមនេះសិនក៏ប៉ុន្តែនៅថ្ងៃអង្គារសប្ដាហ៍ក្រោយលោកអ្នកនាងនឹងបានស្ដាប់បទវិភាគបន្តទៀតវគ្គទី2ចាសូមកុំភ្លេចវិលមកតាមដានស្ដាប់កំបីខានពីព្រោះលោកវាគ្មិនបណ្ឌិតគុចាន់លីមានព័ត៌មានសំខាន់ជាច្រើនទៀតនឹងវិភាគជូនជ្រាបសូមអរគុណde verdor